្លែងទេគាត់កំពុងត្រៀមខ្លួនភ័យអីណារីទៅខៅមកដាក់ចិត្តមកទេណារីទៅខៅឯងឥឡូវហៅម៉ែហៅមុនខ្ញុំទៀតអីបងសូមចាយទៀតខ្ញុំវិញឥឡូវគ្រូសាខ្ញុំក៏និយាយជាគាត់ស្បាយគេឲ្យច្រើនយ៉ាងប៉ុន្តែរឿងខ្ញុំវិញបែបដងរបស់ខ្ញុំគឺមានតែសាក់នេះក្នុងពោះអើមួយជីវិតរបស់ខ្ញុំមានពូពូសូមឲ្យតែកូនរបស់ខ្លួនឯងក៏មិនអាចធ្វើឲ្យគេជឿយើងដែរមានតែកូនពីរជឿហើយក៏ជួយមិនបានទៀតឥឡូវនេះគឺហ៊ានដែរតែប៉ុន្តែខ្ញុំនៅតែតស៊ូទៅមុខទោះបីយ៉ាងណាខ្ញុំមិនលះបង់ទោះបីឡើងចុះវេទនាផ្លូវយ៉ាងណាខ្ញុំតស៊ូយកតស៊ូអរទីចុងបញ្ចប់របស់ខ្ញុំដូចអ្នកដទៃទាំងអស់គ្នារឿង story មួយទៅបើ breaking through ទំផាបើម៉ោងទៅហ្នឹងម៉ោងទៅយ៉ាពេលគេឲ្យយើងទៅអញ្ចឹងអារឿងឈើហ្នឹងខ្ញុំនិយាយរឿងដូចតែ funny ទៅចុះជួបបើមនុស្សវាច្រើនខ្ញុំស្ដាប់មិនបានហើយគេថាឲ្យសេះអសអិចហើយដាក់ពីលើអិចស្អីខ្លះចូលមិនស្អីចេះហើយខ្ញុំមិនចេះសរសេរផងភាសាអង់គ្លេសខ្ញុំអត់បានចេះរៀនបានខ្លះតែសរសេរក៏មិនសូវចេះប្រហែលដែរមិនចេះ spelling អញ្ចឹងខ្ញុំលាំងសរសេរអសខ្មែរហ្មង I'm writing everything that ខ្ញុំចង់និយាយខ្ញុំថាខ្ញុំសូមបងសួងដល់ព្រះជាម្ចាស់របស់ដែលខ្ញុំចង់បានខ្ញុំចង់ធ្វើអ្វីឲ្យមានទីចុងបញ្ចប់អ្វីដែលខ្ញុំចង់ធ្វើឲ្យមានសម្រេចហើយនឹងមានជោគជ័យហើយនឹងមានទីចុងបញ្ចប់ឲ្យបានអ្វីផងដែលខ្ញុំប្រាថ្នាសូមឲ្យដុកទ័រសាក់ please help me yes. I just say that and then I very so I'm sure ខ្ញុំភ័យណាស់ប៉ុន្តែខ្ញុំមិនដែរលេងបាក់ជាពីរឥឡូវមានបងប្អូនណាទៀតដែលចង់ share story ហើយតោះ